ទឹកចិត្តបន្តិចបន្តួចរបស់អ្នកទាំងអស់គ្នាបង្ហាញអំពីគុណតម្លៃជាខ្មែរនិងវប្បធម៌ស្រឡាញ់ប្រជាជននៃជាតិសាសន៍តែមួយកាលពីថ្ងៃទី17ខែមិនិលឆ្នាំ2024កន្លងទៅនេះសាលារៀន Campus បានធ្វើកម្មវិធីសប្បុរសធម៌ជាលើកទី2ដោយសាលាបានរៀបចំជាសម្ភារៈសិក្សាដើម្បីយកទៅចែកជូនបងប្អូនដែលកំពុងជួបការលំបាកនៅសាលាបឋមសិក្សាភូមិថ្មីខ្មែរដែលមានទីតាំងស្ថិតនៅភូមិថ្មីខ្មែរឃុំត្បែងខ្ពស់ស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងអ្នកស្រីសុកចម្រើននាយកការិយាល័យរដ្ឋបាលនឹងធនធានមនុស្សបានរៀបរាប់អំពីដំណើរការនៃការបង្កើតនិងការរៀបចំកម្មវិធីសប្បុរសធម៌នេះយ៉ាងដូចនេះថាសាលា Campus បានរៀបចំកម្មវិធីសប្បុរសធម៌នេះអស់រយៈពេល1ឆ្នាំជាងហើយយើងធ្វើការផ្សព្វផ្សាយកម្មវិធីសប្បុរសធម៌តាមរយៈកម្មវិធីផ្សេងៗរបស់សាលាដូចជាកម្មវិធីជំនួយអាណាព្យាបាលនិងយើងព្យាយាមប្រម៉ូទទៅតាមថ្នាក់ចាមានកូនសិស្សស្ម័គ្រចិត្តដែលគាត់ដើរប្រម៉ូទដើរផ្សព្វផ្សាយពីកម្មវិធីរបស់យើងទៅតាមដើម្បីប្រម៉ូទថវិកាហ្នឹងគឺទៅតាមថ្នាក់រៀនហើយយើងក៏ធ្វើការប្រម៉ូទទៅតាមមីឌៀផ្សេងៗដូចជាតាម Facebook Page របស់សាលាតើតងសម្ភារៈដែលយើងបានរៀបចំនឹងយើងបែងចែកចេញជា2ទី1គឺយើងរៀបចំសម្រាប់ទៅខាងសាលានិងមួយទៀតយើងរៀបចំសម្រាប់សិស្សានុសិស្សសម្រាប់ខាងសាលាយើងបានរៀបចំជាទូដាក់សភៅហើយយើងបានទិញសភៅមួយចំនួនដែលតកតងប្រវត្តិសាស្ត្រប្រវត្តិសាស្ត្ររបស់ប្រទេសយើងហើយក៏ដូចជារឿងនិទានដែលពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រដែរចាសម្រាប់ជំនួយក្នុងការអានរបស់កូនសិស្សរបស់យើងយើងបានរៀបចំជាសភៅសរសេរដើម្បីទុកនៅក្នុងការិយាល័យដែរសម្រាប់សិស្សដែលគាត់ខ្វះគាត់អាចយកទៅប្រើប្រាស់បានហើយក៏មានជាបាល់ហើយយើងរៀបថាភ្ញៀវផ្សារជួយជាមួយខាងកីឡាដែរព្រោះកីឡាក៏ជាកម្មវិធីមួយក្នុងកម្មវិធីសិក្សារបស់យើងដែរអញ្ចឹងយើងបានរៀបចំជាបាល់ទេស2ហើយនិងបាល់បោះ2សម្រាប់ឧបត្ថម្ភទៅខាងសាលារៀនសម្រាប់ជីកូនសិស្សវិញយើងបានរៀបចំជា3កញ្ចប់ធំធំដែលយើងដែរខាងសាលាបានគិតទៅដល់តកតងចំណីអាហារជាយើងបានរៀបចំជាសាំងវិចជាទឹកសុទ្ធយ៉ាងយើងរៀបចំជាសម្ភារៈសិក្សាដូចជាមាននៅក្នុងសម្ភារៈសិក្សាហ្នឹងយើងមានដាក់ color យើងមានដាក់សភៅខ្មៅដៃបេកតតផ្សេងផ្សេងហើយនឹងកតាបជូនគាត់ម្នាក់មួយចា៎ជាមួយគ្នានេះដែរលោកគ្រូហ៊ុនសារ៉ាជាគ្រូបង្រៀននៃសាលាបឋមសិក្សាភូមិថ្មីខ្មែរបានបង្ហាញអំពីចំណាប់អារម្មណ៍យ៉ាងដូចនេះថាដំណើរឲ្យសាលាបឋមភូមិថ្មីខ្មែរសូមថ្លែងអំណរគុណទៅដល់សាលាទី Temper ដែលបានចំណាយពេលវេលានិងថវិកាផ្ទាល់ខ្លួនដែលបានបច្ច័យឲ្យសិស្សានុសិស្សនៅសាលាបឋមភូមិថ្មីខ្មែរហ្នឹងឲ្យទទួលរកស៊ីមានបានហើយទៅវិញធ្វើដំណើរប្រកបដោយសុវត្ថិភាពកម្មវិធីសប្បុរសធម៌ប្រចាំឆ្នាំជាលើកទី2នេះទទួលបានជោគជ័យក៏ដោយសារតែមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលនិងសប្បុរសជនទាំងអស់ជាពិសេសគឺមានការចូលរួមយ៉ាងសកម្មរបស់បងប្អូនដែលជាសិស្សស្ម័គ្រចិត្តរបស់សាលារៀន Campus ខាងក្រោមនេះជាចំណាប់អារម្មណ៍របស់បងតៃច័ន្ទម៉ូនីកាដែលជាសិស្សស្ម័គ្រចិត្តរបស់សាលារៀន Campus សាខានរោដមគឺមានអារម្មណ៍ថាសប្បាយហើយរំភើបដែលបានរួមជាចំណែកតូចក្នុងការចូលរួមនៃសប្បុរសធម៌របស់សាលាមួយនេះខ្ញុំយល់ថាសាលាគួរតែបន្តរៀបចំនៅកម្មវិធីសប្បុរសធម៌មួយនេះដោយសារតែយើងអាចមានឱកាសដើម្បីគេថាចូលរួមចំណែកក្នុងការជួយសង្គមក៏ដូចជាបរិច្ចាគទៅដល់បងបងចាស់ចាស់ឬក៏អូនអូនដែលគាត់ខ្វះខាតដែលគាត់មានជីវភាពខ្វះខាតឬក៏ទៅតាមសាលារៀនខ្វះខាតឬក៏ទៅតាមតាសិក្លូផ្សេងផ្សេងជាចុងក្រោយនេះគណៈគ្រប់គ្រងនៃសាលារៀន Campus សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភដល់ការងារសប្បុរសធម៌និងជួយគាំទ្រដល់ការងារសង្គមទឹកចិត្តបន្តិចបន្តួចរបស់អ្នកទាំងអស់គ្នាបង្ហាញអំពីគុណតម្លៃជាខ្មែរនិងវប្បធម៌ស្រឡាញ់ប្រជាជននៃជាតិសាសន៍តែមួយសាលារៀន Campus សូមអរគុណសម្រាប់ការគាំទ្រនិងការបរិច្ចាគដើម្បីកុមារនៅកម្ពុជា